ជាបឋមក៏សូមអនុញ្ញាតជម្រាបសួរទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នា ដែលនិយមចូលចិត្តទស្សនានៅតម្រុយឆ្នោតអាវង ហើយថ្ងៃនេះផងដែរក៏បានយកនៅតម្រុយឆ្នោតអាវងចែកលេខធំជូនទៅកាន់ពុកម៉ែបងប្អូនសាជាថ្មីទៀតហើយ ដែលថ្ងៃនេះផងដែរក៏បានពំនាំយកលេខសុទ្ធសឹងតែជាលេខពិសេសពិសេសទៀតហើយ ដើម្បីយកមកធ្វើការចែកលេខជូនទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នា នៅថ្ងៃទី8ខែ8ឆ្នាំ2026អាវងសូមលេខធំ 8 11 អាវងសូមលេខធំ 8 98 អាវងសូមលេខធំ សារ៉ូសារ៉ូ5 1។